ស៊ុយអីចេញពីលក់តាណាតាណានេះ បន្ទៀងលក់ពេញហ្នឹង អីស្គាល់ខ្ញុំអត់ ស្គាល់ហ្មង បាញ់ខ្ញុំនឹងធ្វើឲ្យអីស្គាល់ខ្ញុំដោយសារផ្ទះខ្ញុំអត់មានបោះខ្ញុំសុំយកបោះនេះមួយ ចាចា ដោយសារផ្ទះខ្ញុំអត់មានបោះមែនទេខ្ញុំសុំយកបោះអីមួយណា អាឲ្យទៅសុំឲ្យមិនចំណាញ់ទេ អើមកបោះស្អាតណែនេះសូមញ៉ាំបោះទឹកទឹកមួយទេបានអីអានេះខ្ញុំសុំទឹកទឹកអីមួយទេបានអីញ៉ាំទឹកទឹកនេះ ឲ្យទៅណាឲ្យទៅសុំ សុំបីហ្នឹងអី ចា ឲ្យនេះហ្មងខ្ញុំសុំអាហ្នឹងមួយទេបានអី បាន បាទ មានអីឲ្យទៅសុំឲ្យទាំងអស់ហ្នឹង អីក៏ចិត្តអស់ណាទេខ្ញុំសុំឲ្យសុំឲ្យយកអីស្គាល់ខ្ញុំទេតែខ្ញុំសុំខ្ញុំអត់ឲ្យលុយអីណា ចា គាត់ចិត្តល្អមែនទេណានេះខ្ញុំសុំមក4នេះ អេខ្មែរដូចគ្នាដែរចិត្តក្រំហ្នឹង ត្រឹមត្រូវអីខ្ញុំឆ្លាញ់ពីហ្នឹងយើងខ្លាចទៅគ្នាខ្ញុំសុំមួយទៀតមកអីណាកឆៃនេះមួយទៀតបាននេះពួកគាត់ចិត្តល្អមែនទេ ហេខ្ញុំចិត្តល្អណាស់ឲ្យតែគេសុំឲ្យក៏លក់មិនសិលដាច់ផង អូណាសុំមកនេះណាអីអីខ្ញុំសុំមកនេះមួយទៀតបានអី បានបាន សុំនេះ អេខ្លាចតែមិនសុំទៅសុំឲ្យ អូតែប៉ុណ្្នឹងបានប៉ុណ្្នឹងខ្ញុំសុំតែប៉ុណ្្នេះនេះវាចូលក្បួយអីវ៉ាន់បើស៊ីគិតជាលុយវិញម៉ានេះប៉ុណ្្នឹង តែជា3 40000ដែរហ្នឹង 3 40000ដែរខ្ញុំសុំប៉ុណ្ណេះអីខ្ញុំក៏មានអីឲ្យទៅកាន់អីដូចគ្នា ចាអរគុណ អីមកតាមខ្ញុំផ្លែបានអត់ ទៅណាទៅណា មកតាមខ្ញុំផ្លែចិត្តហ្នឹងឯង អទៅណា ចិត្តហ្នឹងឯងទៅទៅមកអី ទៅទៅណាបែប អីមកតាមខ្ញុំអីខ្ញុំបើអីឲ្យខ្ញុំប៉ុណ្ណេះខ្ញុំនឹងមានអ្វីឲ្យជូនអីដូចគ្នាដូចទៅបងបើអ្នកលក់អង្គមែនបងណាក់មីងចង់បានអង្គប្រហែលគីឡូខ្ញុំយកឲ្យប៉ុណ្ណឹង ចា យកអង្គ50គីឡូមកបងយកអាថ្លៃជាងគេថ្លៃជាងគេប៉ុន្មានបងយកអាថ្លៃជាងគេហ្នឹងមកបងអា20ម៉ឺនហ្នឹងមកបងអាធំជាងគេទាំងអស់អូមកហើយខ្ញុំសុំជូនអីមកបាវទៅវិញដល់ដូរជាមួយនឹង6នេះ ចាអរគុណ អីក៏សុបាយឈៀលបង វាបាយណាស់បានចូលអើយកាន់រ៉ាមែនអ្នកកំឡោះទៅមកអី អីតិចទៀតនឹងស្គាល់ខ្ញុំឯងអង្គអាបេនេះវាស្មើនឹង3អាបាននេះចង់យើងនៅសល់អានេះហើយអានេះមួយទៀត ចា គាត់អានេះឲ្យអី100000អានេះ100000 បាទលោកលោកដោះអីមែនតើ ហើយនឹងយើងខ្ញុំជូនអី គុណអរគុណរកស៊ីមានមកអាយុវែង បាទអរគុណច្រើនមែនតើអី តែបានលក់ដល់ថ្នាក់ហ្នឹងទេ មែនតើហ្នឹងបង មែនទេអត់ដែលបានដល់ថ្នាក់ហ្នឹងទេកំភើបអរគុណ អរគុណច្រើនបងមែនតើអរគុណច្រើនបងនេះគ្នាបានជួយវីដេអូរបស់ខ្ញុំបងឲ្យបងជួយលើកគាត់បានទេបងបងគ្រាប់គាត់ចិត្តល្អមែនតើគាត់ជួយលើកគាត់អ្នកមីងទៀត អត់ប្រាប់ឈ្មោះទេអត់ទាន់ប្រាប់ឈ្មោះ ពីគេអ្នកមីងនឹងស្គាល់ខ្ញុំ ឲ្យហើយយកឯណា អីយកចោះខ្ញុំឲ្យអីពេញម្ដង មិនដែលហេងនៅថ្ងៃហ្នឹងទេ បាទទៅដល់កន្លែងមួយសំខាន់ហើយអ្នកមីងចង់ស្គាល់ខ្ញុំត្រូវអ្នកមីង ចា មួយឈ្មោះស៊ីង តិច ស៊ីងស្មោះ ស៊ីងស៊ីង បាទស៊ីងអរគុណច្រើនអ្នកមីងមែនតើមួយមួយលាទៅសិនណាមីងណាអ្នកមីងអាចទៅបានអ្នកមីងអ្នកមីងអ្នកមីងអឺខ្ញុំចង់ឆេះអឺខ្ញុំចង់ឆេះបានអ្នកមីងឆេះបាទបាទអរគុណច្រើនអ្នកមីងបាទជួយអ្នកមីងកម្លាំងដៃកញ្ចក់កម្លាំងដៃកញ្ចក់ អាអូខេបាទអញ្ចឹងវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយដែរគ្នា លេងក បាទបង លេងកលេងក អាចដូរអានេះមួយវិញបានទេបង អត់បានទេបាទ អត់បានទេបងមិនណាមិនមក មក20ម៉ឺន អាណាថ្លៃជាងគេ អីគេ 20ម៉ឺនអាអរគុណច្រើនបងអេពូស្ត្រងពូស្ត្រងឧបត្ថម្ភអង្គចំនួន20ក្រាមតោនចូលគ្រួសារវីរៈកងទ័ពដើម្បីរំលឹកខួប18ឆ្នាំរបស់ប្រាសាទព្រះវិហារចូលជាបេតិកភណ្ឌពិភពលោកអញ្ចឹងដូចបងប្អូនបានដឹងអញ្ចឹងប៊ូស្ត្រងគឺតែងតែជួយប្រជាជនខ្មែរយើងកន្លងមកអញ្ចឹងដោយលើមុនអញ្ចឹងប៊ូស្ត្រងបានធ្វើការចែកសតែនទឹកជាច្រើននិងដាក់អំពូលសូឡានិងធ្វើជាមហាព្រឹត្តិការណ៍ផ្ដល់ជូនជាមហូបអាហារផ្សេងៗជាច្រើនទៀតជូនទៅកាន់បងបងវីរៈកងទ័ពនិងគ្រួសារកងទ័ពនិងបងប្អូនជនភៀសសឹកអញ្ចឹងពីខ្ញុំទៅគឺខ្ញុំពិតជាអរគុណទៅកាន់ប៊ូស្ត្រងខ្លាំងមែនទែនដែលតែងតែធ្វើកម្មវិធីនេះឡើងអញ្ចឹងសង្ឃឹមថាទៅមុខទៀតឲ្យប៊ូស្ត្រងធ្វើកម្មវិធីនេះបន្តបន្តទៀតទិញប៊ូស្ត្រងដូចជួយធ្វើអំពើល្អសុខភាពប៊ូស្ត្រងសុខភាពជាតិអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយគាំទ្រប៊ូស្ត្រងដែលទើបតែចេញថ្មីនេះទាំងអស់គ្នាអី